ជំរាបសួរបងប្អូនក្នុងម្ដងសង្គមយូធូបទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនិងព័ត៌មានជីវិតនិងសង្គមអ៊ុននោះអ្នកនាំពាក្យថាចាប់ពីខែក្រោយទៅរោងចក្រមួយចំនួននឹងត្រូវបិទទ្វារបណ្ដាហើយតែមិនមែនមកពីABA នោះទេលោកហេងស៊ូអ្នកនាំពាក្យក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានមានប្រសាសន៍តាមប្រព័ន្ធ Telegram ឲ្យដឹងថានៅខែមីនាឬខែមេសាខាងមុខនេះអាចនឹងមានរោងចក្រជាបន្តបន្ទាប់បិទឬផ្អាកដំណើរការដែលធ្វើឲ្យបុគ្គលិកកម្មការនីមួយចំនួនអត់ការងារធ្វើតែកត្តានេះសូមកុំយកច្រឡំថាវាបណ្ដាលមកពីABA នោះទេលោកបន្តថាបើសិនជាមានការបិទឬផ្អាកដំណើរការរោងចក្រដែលធ្វើឲ្យកម្មករកម្មការនីរោងចក្រអត់ការងារនោះទេគឺបណ្ដាលមកពីវីរុសកូវីដ-19លោកនិយាយថានៅ ពេលវីរុសកូវីដ-19បានរាតត្បាតនៅប្រទេសចិនបណ្ដាលឲ្យរោងចក្រផលិតក្រណាត់មួយចំនួននៅចិនត្រូវបានផ្អាកឬបិទដោយមិនមានបុគ្គលិកធ្វើការហើយវត្ថុធាតុដើមដែលបម្រើក្នុងវិស័យសិល្បៈឧស្សាហកម្មកាត់ដេរនៅកម្ពុជាគឺយកពីប្រទេសចិនដូច្នេះបើសិនវីរុសនេះកាន់តែរីករាលដាលកាន់តែធំនោះ ដំណើរការផលិតវត្ថុធាតុដើមសម្រាប់បម្រើក្នុងវិស័យឧស្សាហកម្មកាត់ដេរដូច្នេះរោងចក្រនៅកម្ពុជានឹងអត់វត្ថុធាតុដើមដើម្បីផលិតទៀតអញ្ចឹងវាត្រូវតែផ្អាកមួយរយៈលោកបន្តថានៅចំពោះមុខមិនថារោងចក្រនៅកម្ពុជាឬរោងចក្រនៅប្រទេសផ្សេងទៀតនោះទេដែលពឹងវត្ថុធាតុដើមពីប្រទេសចិននេះគឺត្រូវការ ពេល40ថ្ងៃសម្រាប់ការទទួលបានវត្ថុធាតុដើមពីប្រទេសចិនដើម្បីយកមកធ្វើជាធាតុចូលចង្វាក់ផលិតកម្មរបស់ខ្លួនដោយឡែកសម្រាប់រោងចក្រកាត់ដេរនៅកម្ពុជាភាគច្រើនយកក្រណាត់ពីប្រទេសចិនតែក្រោយពេលចូលឆ្នាំចិនរោងចក្រផលិតក្រណាត់នៅប្រទេសចិនបានបិទទាំងស្រុងបន្ទាប់ពីមានការផ្ទុះវីរុសកូវីដ-19បើតាមលោក អធនប្រធានសហព័ន្ធសហជីពជាធិបតីកម្មករកាត់ដេរកម្ពុជាស៊ីខៅឌូបានឲ្យដឹងថាវិបត្តិនៃឧស្សាហកម្មរោងចក្រកាត់ដេរអាចនឹងកើតឡើងហើយធ្ងន់ធ្ងរដោយសារតែទី1ភាពមិនច្បាស់លាស់នៃប្រព័ន្ធអនុគ្រោះពន្ធពីអឺរ៉ុបទី2វិបត្តិនៃការឆ្លងរាលដាលនៃវីរុសកូវីដ-19ជាការពិតណាស់ រាល់វត្ថុធាតុដើមសម្រាប់បម្រើក្នុងវិស័យឧស្សាហកម្មកាត់ដេរនៅកម្ពុជាភាគច្រើនត្រូវនាំចូលពីប្រទេសចិនក្នុងនោះប្រមាណ 80% ទៅហើយដោយឡែកប្រទេសផ្សេងទៀតដូចជាឥណ្ឌូនេស៊ីនិងវៀតណាមជាដើមក៏ប៉ុន្តែប្រទេសទាំងនោះក៏យកវត្ថុធាតុដើមពីប្រទេសចិនមកគ្រប់គ្រងដូចគ្នាដូច្នេះ បើសិនជាមានការបិទរោងចក្រនៅប្រទេសចិនដោយសារតែបញ្ហាវីរុសកូវីដ-19នោះការផ្គត់ផ្គង់នៅប្រទេសវៀតណាមនិងឥណ្ឌូនេស៊ីនឹងខ្វះខាតដូចគ្នាផងដែរលោកបន្តទៀតថាបើសិនជារោងចក្របានបិទនឹងប៉ាមែននោះវិបត្តិនៃការអត់ការងារពីសំណាក់កម្មករកម្មការនីក្នុងប្រទេសកម្ពុជានឹងកាន់តែកើនឡើងហើយវាកាន់តែធ្ងន់ធ្ងរពេលនោះ ជំនួសរវាងថៅកែនិងកម្មករនឹងកាន់តែឡើងក្តៅដោយសារតែកម្មករនឹងទាមទារយកប្រាក់អតីតភាពរបស់ខ្លួនអំឡុងពេលខ្លួនធ្វើការនៅក្នុងរោងចក្រនោះសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា